ម៉ោងនេះយើងនឹងមករៀនជាផ្លូវការនៅ Command ឬហៅថាពាក្យបញ្ជាសម្រាប់បង្កើតគំនូរ 3D វិញម្ដងកាលពីម៉ោងមុនយើងបានរៀន Command Constraint ដែលកំណត់ទំហំនិងទីតាំងពិតប្រាកដនៃគំនូរ Sketch សម្រាប់ម៉ោងនេះយើងនឹងមករៀនអំពី Command Create ផ្សេងៗទៀតដែលបង្កើតទិន្នន័យ 3D ដោយប្រើទិន្នន័យ Green 2D នៅក្នុង Fusion 360 គឺមាន Command ផ្សេងៗគ្នាជាច្រើន Command ផ្សេងៗដូចជាការបង្រួញ Extrude ឬបង្វិលរាង Rotate គឺត្រូវការសម្រាប់ shape រាងជាក់លាក់ហើយលទ្ធផលចេញមកបែបណាខ្លះយើងមកមើលតាមលំដាប់លំដោយវាមួយៗសូមដំណើរការកម្មវិធី Fusion 360ជាដំបូងយើងមកគូសទិន្នន័យ Sketch ដែលត្រូវការដើម្បីបង្កើតទិន្នន័យ 3D ដំណើរការ Create Sketch នៅលើផ្នែកខាងលើយើងមកជ្រើសរើសផ្ទៃបាតយើងមកគូររង្វង់ដោយដំណើរការលើ Create Circle Center Diameter Circle ជ្រើសរើសចំណុចកណ្ដាលជាមុនសិនហើយគូររង្វង់នៃទំហំ Random ដើម្បីឲ្យចំណុចកណ្ដាលនៃរង្វង់ស្របគ្នានឹងចំណុចកណ្ដាលនៃគំនូរយើងមកដំណើរការ Create Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃរង្វង់គូររង្វង់ដែលមានអង្កត់ផ្ចិត100មីលីម៉ែត្រពិនិត្យមើលធាតុ Sketch នៅក្នុង Browser ដែលមានទីតាំងនៅខាងឆ្វេងយើងមកពិនិត្យមើលថាតើរង្វង់ដែលបានគូរមកពេញលេញឬអត់ហើយចុច Finish Sketch នៅផ្នែកខាងលើខាងស្ដាំដើម្បីចេញពី Sketch Mode យើងនឹងបង្កើតស៊ីឡាំងដោយប្រើរង្វង់ដែលយើងគូរដើម្បីបង្កើតស៊ីឡាំងយើងនឹងដំណើរការ Command Create Extrude ផ្ទាំងនឹងលេចឡើងដែលយើងអាចបញ្ចូល Command Extrude រួញនិងវិមាត្រដើម្បីពង្រីករង្វង់ដែលបានគូរយើងមានវិធីមួយដើម្បី Extrude ដោយបញ្ចូលវិមាត្រពិតប្រាកដឬម្យ៉ាងទៀតយើងអាចចុចព្រួញដើម្បីពង្រីកទំហំដែលចង់បានខ្ញុំនឹងបញ្ចូលវិមាត្រពិតប្រាកដ120មីលីម៉ែត្របន្ទាប់មកចុច Enter នៅលើ Keyboard យើងអាចបង្កើតស៊ីឡាំងដូចខាងក្រោមដោយចុចប៊ូតុង OK នៅក្នុងផ្ទាំង Extrude នៅខាងស្ដាំបើមើល Command Create មាន Command ដែលអាចបង្កើតទិន្នន័យ 3D ផ្សេងៗដោយប្រើទិន្នន័យ 2D Command Extrude គឺជា Command មួយក្នុងចំណោម Command ដែលប្រើប្រាស់ច្រើនបំផុតជ្រើសរើសផ្នែកខាងលើនៃស៊ីឡាំងហើយដំណើរការ Create Sketch Command Sketch អនុញ្ញាតឲ្យយើងគូរគំនូរ Sketch នៅលើផ្ទៃរាបស្មើដូច្នេះហើយផ្ទៃខាងលើនៃស៊ីឡាំងក៏អាចប្រើជាប្លង់សម្រាប់គូរផងដែរចូលមក Sketch Mode ហើយដំណើរការ Create Rectangle Center Rectangle
បន្ទាប់មកគូចតុកោណកែង random ដោយធានាថាចំណុចកណ្ដាលនៃចតុកោណកែងមានទីតាំងនៅចំណុចកណ្ដាលនៃគំនូរដំណើរការ create dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃរង្វង់យើងមកគូការ៉េដោយបញ្ចូល 50 មីលីម៉ែត្រសម្រាប់ប្រវែងផ្ដេកនិងបញ្ឈរបន្ទាប់ពីបញ្ជាក់ថា constraint ត្រូវបានចបយ៉ាងពេញលេញដូចខាងក្រោមសូមចុច Finish Sketch នៅជ្រុងខាងស្ដាំខាងលើដើម្បីចេញពី Sketch Modeបន្តដំណើរការ Command Create Extrude ហើយជ្រើសរើសការ៉េដែលយើងទើបតែគូរមុននេះប្រសិនបើយើងចុច Shift នៅលើ Keyboard និងចុច Mouse រួចបង្វិលវានឹងមើលទៅដូចនេះបញ្ចូលវាដក 120 មីលីម៉ែត្រនៅពេលបង្កើតស៊ីឡាំងដោយប្រើ Command Extrude វាត្រូវបានបង្ហាញជាពណ៌ខៀវបើមើលលើផ្ទាំង Extrude ផ្នែកខាងស្ដាំនៅកន្លែង Operation រួមមានជាន់ Cut Intersect New Body New Component ជាដើមមាន command ផ្សេងៗទៀតជាច្រើនបច្ចុប្បន្នពាក្យ Operation Cut ត្រូវបានបញ្ចូលដោយស្វ័យប្រវត្តិ Command Cut គឺជា command ដែលលុបការ៉េដែលបានបង្កើតថ្មីចេញពីស៊ីឡាំងដែលបានបង្កើតដំបូងក្នុងស្ថានភាពនេះដែរបើយើងចុចប៊ូតុង OK នោះយើងនឹងឃើញថាមានរន្ធនៅក្នុងស៊ីឡាំងដូចខាងក្រោមចុច Ctrl Z នៅលើ Keyboard បន្ទាប់មកដំណើរការ Command Create Extrude ជ្រើសរើសការ៉េហើយបន្ទាប់មកលើកនេះយើងនឹងបញ្ចូលតម្លៃវិមាត្រជាដក 100 មីលីម៉ែត្រចាប់តាំងពីកំពូលនៃស៊ីឡាំងទៅដល់បាតរន្ធ 100 មីលីម៉ែត្រនឹងត្រូវបានទម្លុះ Command Operation ត្រូវបានផ្លាស់ប្ដូរដោយស្វ័យប្រវត្តិទៅជា Command Cut ប្រសិនបើមានការត្រួតគ្នាដោយប្រើ Command Cut ចុចប៊ូតុង OK វានឹងក្លាយជារាង Shape គំនូរដូចខាងក្រោមនេះនៅពេលដែលគំនូរត្រូវបានបញ្ចប់នោះ File Sketch ក៏នឹងត្រូវបានបិទបែបនេះដែរជំនួសឲ្យ Disappearing Sketch អ្នកអាច Activate វាដោយចុចលើរូប icon រាងភ្នែកនៅខាងឆ្វេងដូចនេះបានបើយើងចុចលើវាម្ដងទៀតវានឹងបិទវិញហើយបើមើលមក Browser នៅខាងឆ្វេងវិញមាន item មួយដែលដាក់ថា Body 1 យើងអាចបិទវាបានដោយចុចលើសញ្ញាភ្នែកការបិទដំណើរការមិនមែនជាការលុបគំនូរ 3D ឬទិន្នន័យដែលបានបង្កើតនោះទេវាជាមុខងារដើម្បីមិនឲ្យមើលឃើញនៅលើអេក្រង់ម្ដងនេះយើងមកជ្រើសរើសផ្នែកខាងលើហើយបន្ទាប់មកដំណើរការ Create Sketch ហើយចូលមក Sketch Mode ថ្មីគូររង្វង់ដោយដំណើរការ Create Circle Center Diameter Circle ជ្រើសរើសចំណុចកណ្ដាលជាមុនសិនហើយគូររង្វង់នៃទំហំ Random
ដើម្បីឲ្យចំណុចកណ្ដាលនៃរង្វង់ស្របគ្នានឹងចំណុចកណ្ដាលនៃគំនូរយើងមកដំណើរការ Create Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃរង្វង់យើងគូររង្វង់ដែលមានអង្កត់ផ្ចិត80មីលីម៉ែត្រយើងមកពិនិត្យមើលថាតើរង្វង់ដែលបានគូរមកពេញលេញឬអត់ហើយចុច Finish Sketch នៅផ្នែកខាងលើខាងស្ដាំដើម្បីចេញពី Sketch Mode បន្ទាប់មកដំណើរការ Command Create Extrude ជ្រើសរើសរង្វង់ដែលមានអង្កត់ផ្ចិត80មីលីម៉ែត្រពេលបំពេញចូល30មីលីម៉ែត្រ Command Operation ក្លាយជា Command ជាន់ដោយស្វ័យប្រវត្តិយើងនឹងឃើញនៅអ្វីដែលបានផ្លាស់ប្ដូរសម្រាប់ Command ជាន់វិញគឺគំនូរដែលមានស្រាប់និងគំនូរថ្មីវាគឺជា Command ដើម្បីបង្កើតគំនូរថ្មីដោយភ្ជាប់គ្នាយើងមាន Operation ជាន់និង Operation New Body ខ្ញុំនឹងបង្ហាញពីភាពខុសគ្នារបស់វានៅពេលដែលវាជា Body 1 និង Operation ជាន់នោះពេលយើងចុចប៊ូតុង OK វាមានតែ Body 1 ដូចរូបខាងក្រោមបើសិនមិនមែនជា Operation ជាន់ហើយដំណើរការវាជា Operation New Body វិញរវាង Body 1 និង Body 2ក៏បានបង្កើតឡើង Body ចំនួន2ពេលដែលចង់បង្កើត Body ថ្មីគឺ New Body នៅពេលដែលចង់បង្កើត Body ដែលបានតភ្ជាប់យើងអាចប្រើ Command ជាន់បានយើងនឹងបន្តរៀន Command ថ្មីប៉ុន្តែដោយមិនលុបគំរូដែលមានស្រាប់នោះទេខ្ញុំនឹងចុចលើ Icon រូបរាងភ្នែកដើម្បីបិទមិនឲ្យឃើញរូបគំនូរដើម្បីគូររូបគំនូរ Sketch យើងមកដំណើរការ Create Sketch បន្ទាប់មកចុច View Box ដើម្បីផ្លាស់ទីទៅអេក្រង់ខាងមុខចុចលើ Front Plane ដើម្បីចូលទៅក្នុង Sketch Mode ថ្មីគូររង្វង់ដោយដំណើរការ Create Circle Center Diameter Circle យើងមកគូររង្វង់នៃទំហំ Random មួយមកដំណើរការ Create Dimension ហើយបញ្ចូលវិមាត្រនៃរង្វង់ជា80មីលីម៉ែត្របន្ទាប់មកដំណើរការ Create Dimension ហើយបញ្ចូលវិមាត្រសម្រាប់ចម្ងាយផ្ទៃរវាងចំណុចកណ្ដាលនៃរង្វង់និងចំណុចកណ្ដាលនៃគំនូរជា150មីលីម៉ែត្រហើយវិមាត្រសម្រាប់ចម្ងាយបញ្ឈររវាងចំណុចកណ្ដាលនៃរង្វង់និងចំណុចកណ្ដាលនៃគំនូរនឹងត្រូវបានបញ្ចូលជា50មីលីម៉ែត្រប្រសិនបើយើងបញ្ចូលវិមាត្រសម្រាប់ទំហំនិងទីតាំងដូចខាងក្រោមយើងនឹងឃើញថា Sketch 4 ស្ថិតក្នុង Full Constraint ជាប់សោពេញលេញលើកនេះទៀត Create Line យើងគូរបន្តត្រង់នៃទំហំ Random នោះ
ត្រូវប្រាកដថាបន្តត្រង់ស្របគ្នានឹងចំណុចកណ្ដាលនៃគំនូរ ដំណើរការ Command Constraint Coincident ចំណុចបញ្ចប់នៃបន្តត្រង់និងចំណុចចុងនៃបន្តត្រង់ ហើយចុចចំណុចកណ្ដាលនៃគំនូរ ដើម្បីផ្គូផ្គងគ្នាដូចដែលបានបង្ហាញខាងក្រោម បញ្ចូល 150 មីលីម៉ែត្រ ជាប្រវែងបញ្ឈរនៃបន្តត្រង់ ប្រសិនបើ Sketch ស្ថិតក្នុង Constraint ពេញលេញដូចខាងក្រោមនេះ សូមចុចប៊ូតុង Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode ដំណើរការ Create Revolve ហើយយើងមកបង្កើតគំនូរ 3D នៅពេលយើងដំណើរការ Command Revolve យើងនឹងឃើញផ្ទាំងការកំណត់សម្រាប់ Command Revolve នៅខាងស្ដាំ Profile ត្រូវបានជ្រើសរើសរួចហើយជាមួយនឹងរង្វង់ដែលបានគូរ សម្រាប់ Axis វិញគ្រាន់តែជ្រើសរើសបន្តត្រង់ដែលគូសបន្ថែមគឺបានហើយយើងអាចឃើញថាគំនូរ 3D ត្រូវបានបង្កើតឡើងដែលរង្វង់បង្វិលជុំវិញបន្តត្រង់មួយគំរូដែលដូចនំដូណាត់ត្រូវបានបង្កើតឡើងវាមានត្រូវបានបង្កើតឡើងដោយការបង្វិល360ដឺក្រេប្រសិនបើយើងបញ្ចូលលេខ180យើងនឹងឃើញថាគំរូ 3D ត្រូវបានបង្កើតឡើងពាក់កណ្ដាលទំហំដូណាត់យើងអាចបង្កើតគំរូណាមួយដែលយើងចង់បានដូចជា90ដឺក្រេឬ120ដឺក្រេបញ្ចូល360ដឺក្រេម្ដងទៀត Command Revolve ទាមទារបន្តត្រង់មួយនៅចំកណ្ដាលមុខមួយដែលយើងចង់បង្វិលនោះ បើប្រៀបធៀបទៅនឹង Command Revolve Command Extrude អាចផ្លាស់ប្ដូរគំរូដោយមុខតែមួយបិទមិនឲ្យឃើញនៅ Body 3 ម្ដងទៀតលើកនេះវិញយើងនឹងបង្កើតគំរូ 3D ដោយដំណើរការ Command Swipe យើងអាចគិតពី Command Swipe ជា Command ដែលបង្កើតគំរូកោងតាមបន្ទាត់នៃគំនូរ Sketch ដែលបានគូរយើងមកបង្កើតគំរូដោយប្រើគំនូរ Sketch ដែលបានគូរពីមុននោះបើកដំណើរការ Sketch 1ដំណើរការ Create Sketch ហើយចុចលើ Front Plane ដើម្បីចូលទៅក្នុង Sketch Mode ថ្មីដំណើរការ Create Line ហើយគូបន្ទាត់ត្រង់នៃទំហំ Random ដោយចាប់ផ្ដើមពីកណ្ដាលរង្វង់បន្ទាប់មកគូបន្ទាត់3បន្ថែមទៀតដូចខាងក្រោមបញ្ចូលវិមាត្រពិតប្រាកដដើម្បីធ្វើឲ្យបន្តត្រង់នៃ Constraint មានកម្រិតពេញលេញបន្តត្រង់ទី1គឺ160មីលីម៉ែត្រហើយមុំរវាងបន្តត្រង់ទី1និងទី2គឺ140ដឺក្រេប្រវែងនៃបន្តត្រង់ទី2គឺ140មីលីម៉ែត្រហើយមុំរវាងបន្តត្រង់ទី2និងទី3គឺ140ដឺក្រេប្រវែងនៃបន្តត្រង់ទី3នឹងត្រូវបានបញ្ចូលជា200មីលីម៉ែត្រ
បន្ទាប់ពីធ្វើឲ្យប្រាកដថា constraint ត្រូវបានចងភ្ជាប់យ៉ាងពេញលេញហើយនោះ សូមចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode ដំណើរការ Command Create Swipe សម្រាប់ Profile សូមជ្រើសរើសរង្វង់ដែលបានគូររួចហើយនោះសម្រាប់ Path វិញសូមជ្រើសរើសបន្តត្រង់ចំនួន3ដែលគូសក្នុង Sketch 5 ប្រសិនបើពិនិត្យវានោះយើងនឹងឃើញថាគំរូកោងត្រូវបានបង្កើតតាមបណ្ដោយបន្តត្រង់ដែលបានគូរនៅក្នុង Sketch 5 ដោយចាប់ផ្ដើមជាមួយ Sketch 1ដែលបានជ្រើសរើសនៅពេលចុចប៊ូតុង OK ហើយយើងនឹងអាចពិនិត្យឃើញពី Swipe ដូចខាងក្រោមនេះ Swipe គឺជា command ដែលទាមទារឲ្យ Path ផ្លាស់ទីពី plane មួយ Pole គឺបន្តត្រង់ឬ straight lineបិទមិនឲ្យឃើញនៅ Body 4 Sketch 1 និង Sketch 5 ផងដែរ command បន្ទាប់គឺ command Loft command នេះប្រើប្លង់2ឬគំនូរ Sketch 2ដំណើរការ Create Sketch ហើយជ្រើសរើសផ្ទៃបាតបន្ទាប់មកដំណើរការ Command Create Rectangle Center Rectangle ដើម្បីគូររាងចតុកោណកែង Random គូរចំណុចកណ្ដាលរបស់ចតុកោណដើម្បីស្របគ្នានឹងចំណុចកណ្ដាលនៃគំនូរយើងមកបញ្ចូលវិមាត្រពិតប្រាកដនៃចតុកោណកម្ពស់ 200 មីលីម៉ែត្រ និងទទឹង 200 មីលីម៉ែត្របន្ទាប់ពីបញ្ចូលវិមាត្រហើយត្រួតពិនិត្យមើលថាតើ constraint ដែលកំណត់នោះវាពេញលេញឬអត់ហើយចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode យើងនឹងមកបន្តគូរគំនូរ Sketch ផ្សេងទៀតខ្ញុំនឹងគូរក្នុងកន្លែងដាច់ដោយឡែកពី Sketch 6ដែលខ្ញុំបានគូររួចហើយក្នុងស្ថានភាពនេះនៅពេលយើងដំណើរការ Command Create Sketch គឺគ្មានជម្រើសអ្វីក្រៅពីជ្រើសរើសតែប្លង់3ដូចខាងក្រោមដូច្នេះហើយយើងមកបង្កើតផ្ទៃមួយដែលស្ថិតក្នុងកម្ពស់ដែលយើងចង់បានហើយបន្ទាប់មកគូររូបលើផ្ទៃនោះយើងមកដំណើរការ Command Construct Offset Plane ជ្រើសរើសផ្ទៃបាតហើយបើយើងបញ្ចូលវិមាត្រ 100 មីលីម៉ែត្រយើងអាចឃើញ Plane Sketch ថ្មីក្នុងលំហមួយឆ្ងាយពីវិមាត្រដែលបានបញ្ចូលដូចខាងក្រោមបញ្ចូលវិមាត្រ 200 មីលីម៉ែត្របើអញ្ចឹងយើងនឹងបង្កើតបាន Plane ពណ៌ទឹកក្រូចថ្មីមួយយើងមកដំណើរការ Create Sketch ហើយជ្រើសរើសប្លង់ពណ៌ទឹកក្រូចដែលបានបង្កើតខាងលើដើម្បីចូលទៅក្នុង Sketch Mode ថ្មីបើយើងបង្វិលអេក្រង់នោះយើងនឹងអាចឃើញថា Plane Sketch ថ្មីមួយត្រូវបានបង្កើតឡើងនៅចម្ងាយ 200 មីលីម៉ែត្រពី Plane Sketch ដែលបានគូរពីមុនគូររង្វង់ដោយដំណើរការ Create Circle Center Diameter Circle
គូរង្វង់មួយដើម្បីឲ្យចំណុចកណ្ដាលនៃគំនូរស្របគ្នានឹងចំណុចកណ្ដាលនៃរង្វង់យើងមកដំណើរការ Command Create Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃរង្វង់បញ្ចូលអង្កត់ផ្ចិតរង្វង់ជា200មីលីម៉ែត្រយើងមកបញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា120មីលីម៉ែត្រម្ដងទៀតត្រូវប្រាកដថា Sketch 7ត្រូវរឹតបន្តឹងទាំងស្រុងហើយបន្ទាប់មកចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Modeជាដំបូង Sketch 6គឺគូការ៉េ Sketch 7គឺគូរង្វង់ពីលើ Sketch 6ដំណើរការ Command Create Loft ជ្រើសរើស Sketch 6ជាមុនសិនហើយជ្រើសរើស Sketch 7យើងអាចឃើញថាគំរូ 3D ថ្មីត្រូវបានបង្កើតឡើងដែលអាចប្រើបានជាមួយ Sketch 6និង Sketch 7សម្រាប់ Operation សូមជ្រើសរើស New Body ហើយចុច OK យើងបានបង្កើតគំរូ 3D ភ្ជាប់ Plane Sketch ទាំងពីរដូចខាងក្រោមបើយើងប្រើ Command Create Extrude យើងនឹងអាចបង្កើតគំរូខាងក្រោមបានយ៉ាងងាយស្រួលដោយជ្រើសរើសផ្ទៃរាបស្មើនិង Operation Join ដោយមិនចាំបាច់គូរគំនូរ Sketch បន្ថែមទៀតនោះទេបិទមិនឲ្យឃើញនៅ Body File ដោយចុចលើរូបរាងផ្នែកនេះបើយើងមើលមកផ្ទាំង Command Create មាន Command ចំនួន6ដែលអនុញ្ញាតឲ្យយើងបង្កើតរូបរាង 3D បានយ៉ាងងាយស្រួល Command ទាំងនេះគឺជាវិធីសាស្ត្រគំរូដែលបង្កើតទិន្នន័យ 3D ដោយមិនចាំបាច់គូរគំនូរ Sketch 2Dទោះបីជាទាំងនេះជា Command ដ៏ងាយស្រួលក៏ដោយមានតែ Command ចំនួន6ដូចដែលបានបង្ហាញនៅលើអេក្រង់ប៉ុណ្ណោះដែលកំណត់សមត្ថភាពក្នុងការបង្កើតគំនូរ 3D បានដំណើរការ Create Box សូមជ្រើសរើសប្លង់ដែលយើងចង់គូរតាមរយៈការបញ្ចូលវិមាត្រយើងអាចបង្កើតគំរូ 3D យ៉ាងរហ័សដោយមិនចាំបាច់មានដំណើរការ Sketch ដាច់ដោយឡែកនោះទេដំណើរការ Create Cylinder នឹងធ្វើការគូរស៊ីឡាំងយើងអាចគូរគំរូ 3D យ៉ាងឆាប់រហ័សដោយគ្រាន់តែបញ្ចូលវិមាត្រហើយជាមួយនឹង Command Create Coil យើងអាចគូរគំរូ 3D យ៉ាងឆាប់រហ័សដោយគ្រាន់តែចុចលើ Plane និងបញ្ចូលវិមាត្រវិធីសាស្ត្រមួយដើម្បីដំណើរការបានយ៉ាងឆាប់រហ័សគឺត្រូវប្រើគំរូ 3D ដ៏សាមញ្ញដែលមាននៅក្នុង Create ដោយមិនមានដំណើរការ Sketch ដាច់ដោយឡែកទេនៅពេលធ្វើ 3D Modeling
វាគ្រាន់តែជាបង្កើតគំរូ 3D ដោយប្រើទិន្នន័យ data ប៉ុន្តែក្នុងករណីពិសេសវាក៏មានវិធីបង្កើតគំរូ 3D ដោយប្រើពាក្យ command សាមញ្ញដោយគ្មាន 2D sketch ផងដែរយើងមកស្វែងយល់អំពី command fillet និង chamfer ដែលជា command ដែលប្រើញឹកញាប់បំផុតក្នុងចំណោម command modify ជាដំបូងធ្វើការបិទមិនឲ្យឃើញនៅ body 6, body 7 និង body 8យើងមកបង្កើត body ថ្មីដំណើរការ create box ជ្រើសរើសផ្ទៃខាងក្រោមហើយបន្ទាប់មកបង្កើតគូបនៃទំហំ random ដែលចង់បានបង្កើតគូបមួយដោយបញ្ចូលកម្ពស់ 50 មីលីម៉ែត្រនិងទទឹង 50 មីលីម៉ែត្រនៅក្នុង command modify, command fillet និង chamfer គឺជា command ដែលកែលម្អជ្រុងនៃរូបរាងចូលប្រៀបធៀប command ទាំងពីរដោយប្រើ command fillet នៅជ្រុងមួយនិង command chamfer នៅម្ខាងទៀតដំណើរការ command fillet ដើម្បីជ្រើសរើសគែមបញ្ចូលវិមាត្រជា 10 មីលីម៉ែត្រនៅពេលបញ្ចូលវិមាត្រយើងអាចឃើញថាគែមដែល command fillet ត្រូវបានអនុវត្តនោះគឺមានសភាពរលោងចេញមកចុចប៊ូតុង OK ដំណើរការ command modify, chamfer ដើម្បីជ្រើសរើសជ្រុងផ្ទុយខ្ញុំនឹងតម្រឹមផ្នែកម្ខាងនេះដល់ 10 មីលីម៉ែត្រដែរចុចប៊ូតុង OK command fillet ត្រូវបានបញ្ចូលនៅជ្រុងខាងឆ្វេងហើយ command chamfer ត្រូវបានបញ្ចូលនៅជ្រុងខាងស្ដាំ command chamfer គឺជា command ដែលកាត់ជ្រុងចូលទៅក្នុងផ្ទៃជ្រុងហើយ command fillet គឺជា command ដែលកាត់ជ្រុងទៅជាផ្ទៃមូលនៅពេលកាត់ជ្រុងទៅជាខ្សែកោងប្រើ command fillet ហើយនៅពេលកាត់ជ្រុងចូលទៅក្នុងផ្ទៃយើងអាចប្រើ command chamfer ហើយនៅពេលកាត់ជ្រុងទៅក្នុងផ្ទៃយើងអាចប្រើ command chamfer បានខ្ញុំនឹងបិទមិនឲ្យឃើញនៅ body ណាញឥឡូវយើងអនុវត្តការបង្កើត 3D model ដោយមើលគំនូរដែលបង្ហាញរបស់យើងហើយបញ្ចូលលេខទំហំវិមាត្រតាមអ្វីដែលគេផ្ដល់ឲ្យនេះជាគំរូសម្រាប់ធ្វើការអនុវត្តបើមើលមកគំរូនេះវាមានទិន្នន័យគំរូ sketch សម្រាប់ plane ចំនួន3 top view, front view, right view ហើយមានគំរូមួយដែលត្រូវបានបញ្ចប់នៅពេលដែលការធ្វើគំរូ 3D ត្រូវបានអនុវត្តនោះនៅពេលធ្វើគំរូ 3D modeling វិធីល្អបំផុតដើម្បីគូរគំរូ sketch ជាមុនដោយកំណត់ចុងបញ្ចប់ឬ plane ដែលមានទិន្នន័យច្រើនបំផុតក្នុងចំណោម plane ដែលបានបង្ហាញនោះដូចជា top view, front view, right view ជាដើមតាមគំនិតរបស់ខ្ញុំវិធីសាស្ត្រដែលមានប្រសិទ្ធភាពបំផុតគឺការគូរគំនូរ sketch ដោយប្រើទិន្នន័យពី top view នៃ top view, front view, right view ដើម្បីគូរ sketch ព្រាងជាគ្រោង outline ហើយបន្ទាប់មកបញ្ចប់ការធ្វើគំនូរ 3D modeling ដោយប្រើទិន្នន័យបន្ថែមពី top view, front view, right viewដោយសារมันមានចម្លើយត្រឹមត្រូវចំពោះវិធីសាស្ត្រធ្វើគំរូ 3D modeling នោះទេយើងអាចបន្តការបង្កើតគំរូ 3D ដោយប្រើវិធីសាស្ត្រដែលយើងយល់ថាងាយស្រួលនិងមានប្រសិទ្ធភាពបានអញ្ចឹងសូមបន្តការធ្វើគំរូ 3D modeling ដោយប្រើគំនូរនេះវិញ
ដំបូងខ្ញុំនឹងគូរ sketch ដោយប្រើទិន្នន័យពី top view ហើយបន្ទាប់មកបញ្ចប់ការធ្វើគំរូ 3D modeling ដោយប្រើទិន្នន័យពី front view និង right view.យើងចូលទៅក្នុងកម្មវិធី Fusion 360. ជាដំបូងដើម្បីគូរគំនូរ sketch ថ្មីសូមចុចបូក New Design នៅផ្នែកខាងលើដើម្បីបង្កើតគំនូរថ្មីយើងមកគូរគំនូរ sketch ដំណើរការ Create Sketch ដោយដែលខ្ញុំបានរៀបរាប់ពីមុននេះខ្ញុំនឹងគូរគំនូរ sketch ដោយប្រើ top view នៃគំនូរដែលបានបង្ហាញនេះគ្រាន់តែជ្រើសរើស Plane Top ក្នុង View Box ហើយចូលក្នុង Sketch Mode អ្វីដែលសំខាន់បំផុតនៅពេលគូរគំនូរ sketch គឺត្រូវបញ្ជាក់រូបរាងកណ្ដាលឬតាមផ្នែកខ្ញុំនឹងគូរគំនូរ sketch ដោយតម្រឹមចំណុចកណ្ដាលនៃអង្កត់ផ្ចិតរង្វង់ 35 មីលីម៉ែត្រដែលបង្ហាញក្នុង top view ជាមួយនឹងចំណុចកណ្ដាលនៃគំនូរគូររង្វង់ដោយដំណើរការ Create Circle Center Diameter Circle បន្ទាប់មកគូររង្វង់ទំហំ random ដើម្បីឲ្យចំណុចកណ្ដាលនៃរង្វង់ស្របគ្នានឹងចំណុចកណ្ដាលនៃគំនូរបន្ទាប់ពីដំណើរការ Create Sketch Dimension សូមជ្រើសរើសរង្វង់ហើយបញ្ចូលវិមាត្រ 35 មីលីម៉ែត្រដែលបានស្នើនៅក្នុងគំនូរ Top Viewពិនិត្យមើល browser នៅខាងឆ្វេងថាតើវាស្ថិតក្នុងស្ថានភាព Full Constraint ហើយឬនៅបន្ទាប់ពីដំណើរការ Create Circle Center Diameter Circle រួចមកគូររង្វង់ដែលមានចំណុចកណ្ដាលនៃគំនូរនិងកណ្ដាលនៃរង្វង់ដែលត្រូវគ្នានឹងរង្វង់ដែលបានគូរពីមុនបន្ទាប់ពីដំណើរការ Create Sketch Dimension សូមជ្រើសរើសរង្វង់ហើយបញ្ចូលវិមាត្រ 70 មីលីម៉ែត្រដោយដែលបានបង្ហាញក្នុងគំនូរ Top Viewខ្ញុំនឹងគូររង្វង់2ដូចខាងក្រោមនេះបន្តមកដំណើរការ Create Rectangle Two Point Rectangle ដើម្បីគូរចតុកោណកែង Randomដំណើរការ Create Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដសម្រាប់ចតុកោណកែងដែលយើងទើបតែគូរមុននេះបញ្ចូល 45 មីលីម៉ែត្រនៅកន្លែង Top View សម្រាប់ប្រវែងផ្ដេកនិង 70 មីលីម៉ែត្រសម្រាប់ប្រវែងបញ្ឈរនៃចតុកោណកែងដែលបង្ហាញក្នុងគំនូរដំណើរការ Command Constraint Midpoint ខាងលើដើម្បីបញ្ជាក់ទីតាំងនៃចតុកោណកែងដែលគ្រាន់តែជ្រើសរើសជ្រុងខាងឆ្វេងនៃចតុកោណកែងហើយជ្រើសរើសចំណុចកណ្ដាលនៃគំនូរគឺបានហើយពិនិត្យមើលថា sketch មួយនៅក្នុង browser ដែលមានទីតាំងនៅខាងឆ្វេងត្រូវបាន Full Constraint ជាប់សោរ
បន្តមកដំណើរការ create rectangle two point rectangle ដើម្បីគូសចតុកោណកែង random ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដសម្រាប់ចតុកោណកែងដែលយើងទើបតែគូសមុននេះបញ្ចូល50 mm នៅកន្លែង top view សម្រាប់ប្រវែងផ្ដេកនិង20 mm សម្រាប់ប្រវែងបញ្ឈរនៃចតុកោណកែងដែលបង្ហាញក្នុងគំនូរលើកនេះវិញយើងនឹងដំណើរការ command constraint midpoint ដែលនៅផ្នែកខាងលើដែលគ្រាន់តែជ្រើសរើសបន្ទាត់ពីរហើយកំណត់ទីតាំងរបស់វាប្រសិនបើយើងមិនប្រើ command constraint midpoint នៅផ្នែកខាងលើទេសូមដំណើរការ create sketch dimension ហើយបញ្ចូលចម្ងាយរវាងចតុកោណកែងទាំងពីរជា25 mm ហើយយើងក៏អាចប្រើ constraint coincident ដើម្បីគូរលទ្ធផល sketch បានដូចគ្នាទោះបីជាចំណុចនៃចតុកោណកែងត្រូវគ្នានឹងបន្តត្រង់ក៏ដោយពិនិត្យមើលថា sketch មួយនៅក្នុង browser ដែលមានទីតាំងនៅខាងឆ្វេងត្រូវបាន full constraint ទាំងស្រុងប្រសិនបើវាជាប់សោពេញលេញនោះសូមចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode យើងមកបង្កើតគំរូ 3D modeling ដោយប្រើ green sketch ដំណើរការ create extrude ហើយជ្រើសរើសផ្នែកទាំងអស់ដែលត្រូវ extrude ជ្រើសរើសផ្ទៃ4ដូចខាងក្រោមនេះប្រវែងបញ្ឈរនៃគំនូរ 3D modeling នឹងត្រូវបានបញ្ចូលជា80 mm ប្រសិនបើយើងចុច Shift ឲ្យជាប់នៅលើ keyboard ជាមួយនឹងចុចប៊ូតុងកណ្ដាលនៃ mouse ឬ mouse wheel នោះនឹងអាចបង្វិលវាបានដូចដែលអ្នកបានឃើញនេះដែរ Operation នៃផ្ទាំងកំណត់របស់ extrude ដែលនៅខាងស្ដាំដោយសារតែវាជាការបង្កើតនៅ body ថ្មីដូច្នេះហើយយើងធ្វើការរក្សានៅ new body នៃ operation រួចចុចប៊ូតុង OK ខ្ញុំបានបង្កើតគំរូ 3D ដែលយើងនឹងប្រើជាមូលដ្ឋានសម្រាប់គំរូ 3D ដែលខ្ញុំគ្រោងនឹងបញ្ចប់បើយើងមើលមកគំរូដែលបានផ្ដល់ឲ្យនេះយើងអាចមើលឃើញថាចង្អុលមួយត្រូវបានជីកឆ្ពោះទៅខាងក្នុងនៃគំរូ 3D លើកនេះទៀតយើងនឹងបន្តការជីកចង្អុលមួយឆ្ពោះទៅផ្នែកខាងក្នុងនៃគំរូ 3D បន្ថែមទៀតវិធីសាស្ត្រដើម្បីជីកចង្អុលនេះយើងក៏មានច្រើនផងដែរបន្ទាប់ពីបង្កើត Plan Sketch ថ្មីយើងនឹងគូស sketch ថ្មីនៅលើ plan នោះហើយបន្ទាប់មកធ្វើការបង្កើតគំរូ 3Dដើម្បីបង្កើត plan ថ្មីយើងត្រូវដំណើរការ command construct tangent plan នៅក្នុង menu bar ផ្នែកខាងលើបន្ទាប់មកជ្រើសរើសផ្ទៃកោងនៃគំរូ 3D plan ដែលភ្ជាប់ទៅផ្ទៃកោងលេចឡើងរក្សាមុំនៅ0ដឺក្រេហើយចុចប៊ូតុង OK ដំណើរការ create sketch ហើយជ្រើសរើស plan ដែលទើបបង្កើតថ្មីដើម្បីចូលទៅក្នុង sketch mode
បន្ទាប់មកដំណើរការ create rectangle two point rectangle ដើម្បីគូសចតុកោណកែង randomដើម្បីផ្ទុកទិន្នន័យនៃគំនូរ 3D យើងបានបង្កើតពីមុននោះសូមដំណើរការ create project/include project selection filter នៃការកំណត់ project ដែលបានបង្ហាញនៅខាងស្ដាំនៅតែរក្សាវាជា specific entity ដូចដើមជ្រើសរើសគំរូ 3D ដែលបានបង្កើតពីមុនហើយចុចប៊ូតុង OK បន្ទាប់មកទិន្នន័យ 3D នឹងត្រូវបានបញ្ចូលជាទិន្នន័យ 2D នៅក្នុងផ្ទាំងបច្ចុប្បន្នដូចខាងក្រោមនេះយើងមកដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដសម្រាប់ចតុកោណកែងដែលយើងទើបតែគូរមុននេះបញ្ចូលប្រវែងបញ្ឈរជា40មីលីម៉ែត្រនិងប្រវែងផ្ដេកជា70មីលីម៉ែត្របន្ទាប់មកយើងនឹងបញ្ចូលចម្ងាយ20មីលីម៉ែត្ររវាងគំនូរ 3D ដែលបានបង្កើតពីមុននិងចតុកោណកែងដែលទើបគូរថ្មីនេះបន្ទាប់មកប្រើ command constraint coincident ដើម្បីជ្រើសរើសចំណុចបញ្ចប់នៃចតុកោណកែងនិងបន្ទាត់នៃគំរូ 3D ដែលបានបង្កើតពីមុនដើម្បីផ្គូផ្គងចតុកោណកែងនិងគំរូ 3D បន្ទាប់ពីគូររូបគំនូរ sketch ដូចខាងក្រោមហើយបើវាត្រូវបានជាប់សោទាំងស្រុងយើងត្រូវចុច finish sketch នៅខាងលើដើម្បីចេញពី sketchបន្តដំណើរការ command create extrude ហើយជ្រើសរើសផ្ទៃដែលយើងចង់ extrude បញ្ចូលដក60មីលីម៉ែត្រជាចម្ងាយដែលយើងចង់ពង្រីកហើយកាត់វាទៅផ្នែកខាងក្នុងនៃគំរូ 3D ដោយសារយើងបង្កើតគំរូ 3D ដោយផ្នែកខាងក្នុងត្រូវបានកាត់រួចយើងមកជ្រើសរើស operation cut ក្នុងផ្ទាំង extrude នៅខាងស្ដាំហើយចុចប៊ូតុង OK បន្ទាប់មកយើងបង្កើតគំរូ 3D ដូចខាងក្រោមនេះប្រសិនបើយើងមើល front view នៃគំរូដែលបានផ្ដល់ឲ្យនោះយើងអាចឃើញថាជ្រុងត្រូវបានកាត់ចេញដំណើរការ create sketch ហើយជ្រើសរើស plane ដែលយើងចង់គូសវាយើងមកដំណើរការ command create line ដើម្បីគូសបន្ទាត់ត្រង់នៃទំហំ random បន្ទាប់មកដំណើរការ command create sketch dimension ហើយបញ្ចូលប្រវែងផ្ដេក30មីលីម៉ែត្ររវាងចំណុចចុងនៃបន្ទាត់ត្រង់និងចំណុចបន្ទាប់បន្ទាប់មកបញ្ចូលមុំរវាងបន្ទាត់ទាំងពីរ135ដឺក្រេ
ហើយយើងបញ្ចូលវិមាត្រប្រវែងនឹងមុខដូចបានបង្ហាញខាងក្រោមនេះយើងនឹងអាចឆែកមើលបានថាវាជាប់សោពេញលេញហើយឬនៅចុចប៊ូតុង Finish Sketch នៅផ្នែកខាងលើដើម្បីបញ្ចប់ Sketch Mode បន្តដំណើរការ Command Create Extrude ហើយជ្រើសរើសត្រីកោណដែលយើងទើបតែគូសមុននេះហើយផ្លាស់ប្ដូរ Extend Type នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំពី Distance ទៅជា All បន្ទាប់មកយើងនឹងឃើញថាផ្ទៃដែលបានបញ្ចូលត្រូវបានដកចេញ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំបញ្ចូល Cut ហើយចុចប៊ូតុង OK បន្ទាប់មកយើងនឹងឃើញថាជ្រុងត្រូវបានកែលម្អដោយផ្អែកលើ Sketch ដែលយើងបានគូរសូមរក្សាទុកគំរូ 3D ដែលយើងបានធ្វើមកគំរូ 3D ដែលបានរក្សាទុកគឺត្រូវបានយកគំរូតាម 3D Modeling ដោយផ្អែកលើ Top View នៃគំនូរដែលបានផ្ដល់លើកនេះវិញយើងនឹងបន្តធ្វើគំរូ 3D ដោយផ្អែកលើ Front View នៃគំនូរដែលបានផ្ដល់ដើម្បីគូរគំនូរ Sketch ថ្មីសូមចុច New Design នៅផ្នែកខាងលើដើម្បីបើកផ្ទាំងគំនូរថ្មីដំណើរការ Create Sketch ការធ្វើគំរូ 3D នេះនឹងត្រូវបានធ្វើនៅក្នុង Front View យើងមកចុចលើ Front Plane ដើម្បីចូលទៅក្នុង Sketch Mode ថ្មីដំណើរការ Create Rectangle Two Point Rectangle ដើម្បីគូរចតុកោណកែង Randomបន្ទាប់មកដំណើរការ Command Create Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដជាដំបូងយើងបញ្ចូលប្រវែងបញ្ឈរជា80មីលីម៉ែត្រនិងប្រវែងផ្ដេកជា130មីលីម៉ែត្រហើយដំណើរការ Command Constraint Midpoint យើងនឹងជ្រើសរើសមូលដ្ឋាននៃចតុកោណកែងនិងចំណុចកណ្ដាលនៃគំនូរដើម្បីធ្វើឲ្យវាជាប់សោពេញលេញសូមប្រាកដថា Sketch មួយត្រូវបានជាប់សោទាំងស្រុងដំណើរការ Create Rectangle Two Point Rectangle ហើយគូរចតុកោណកែង Random ដូចខាងក្រោមបន្ទាប់មកដំណើរការ Command Create Sketch Dimension ហើយបញ្ចូលប្រវែងបញ្ឈរ40មីលីម៉ែត្រនិងប្រវែងផ្ដេក60មីលីម៉ែត្រ
បញ្ចូលចម្ងាយ 20mm ពីចតុកោណកែងផ្សេងទៀត 윗면과 떨어져 있는 거리 20 입력을 해주세요. ដំណើរការ Command Create Line ដើម្បីគូសបន្ទាត់ត្រង់នៃទំហំ random ក្នុងចតុកោណ 형상을 먼저 만들어주도록 하겠습니다. បន្ទាប់មកដំណើរការ Command Create Sketch Dimension ហើយបញ្ចូលមុំរវាងបន្ទាត់ត្រង់និងចតុកោណកែងជា 130 ដឺក្រេ ហើយចម្ងាយរវាងបន្ទាត់ត្រង់ទាំងពីរនឹងត្រូវបានបញ្ចូលជា 110mm. 떨어져 있는 거리에 대한 은 80 더하기 30 해서 110도 입력을 110mm 입력을 해주도록 하겠습니다. 여기까지 스케치를 ពិនិត្យមើល browser នៅខាងឆ្វេងដើម្បីមើលថាតើ sketch មួយត្រូវបានជាប់សោឬនៅ បើសិនបើវាជាប់សោហើយយើងចុច Finish Sketch នៅផ្នែកខាងលើខាងស្ដាំដើម្បីចេញពី Sketch Mode. ខ្ញុំនឹង Extrude តែផ្នែកដែលចាំបាច់ប៉ុណ្ណោះ ដំណើរការ Create Extrude ហើយជ្រើសរើសផ្នែកដែលត្រូវ Extrude. នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំជ្រើសរើស Symmetric ជំនួសឲ្យ One Side សម្រាប់ Direction. 방향을 원사이드로 한 방향으로만 도출을 시켰는데요. 이거는 시미터리 대칭으로 세 번째 있는 대칭으로 변경을 해주세요. 다시 지금 익스트루드 설정창에서 지금 방향을 봤을 때 지금 보통은 원사이드로 한 방향으로 되어 있는데요. 지금 이 방향을 한 방향이 아니라 시미터리로 대칭으로 선택을 해주세요. ក្នុង Extrude Setting ខាងស្ដាំសូមបដូរ Measurement ទៅជា Holding ដែលជារូប Icon ទី2នៅក្បែរនោះ យើងនឹងបញ្ចូលចម្ងាយជា 70mm. បន្ទាប់ពីបញ្ជាក់ថា Operation ជា New Body រួចមកយើងចុចប៊ូតុង OK. ដោយពិនិត្យមើលគំរូ 3D ម្ដងទៀតវាត្រូវបានពង្រីកដោយ Symmetric ដោយផ្អែកលើ Plane ដែលគំរូ Sketch ត្រូវបានគូរ 특정 방법 같은 경우에는 전체 길이로 측정하는 방식으로 하고 전체 길이 저희가 돌출시킬 부분은 70mm 그래서 다음과 같은 형상을 만들어줘요. បន្ទាប់មកជ្រើសរើសផ្នែកខាងលើនៃគំរូ 3D ហើយដំណើរការ Create Sketch. Create Sketch 눌러주셔서 새로운 저희가 만든 3D 형상의 밑면에 새로운 스케치를 작성할 수 있도록 모드에 들어가겠습니다. 다음에 ដំណើរការ Create Rectangle 2 point rectangle ហើយគូរចតុកោណកែង Random ចំនួន2ដូចបានបង្ហាញខាងក្រោមនេះ 사각형을 2개 만들어주도록 하겠습니다. បន្ទាប់មកដំណើរការ Command Create Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃចតុកោណកែង សម្រាប់ចតុកោណកែងទាំងពីរយើងបញ្ចូលទទឹង 50 និងកម្ពស់ 25 치수를 입력을 해주세요. 동일하게 폭은 50, 높이는 25만큼 치수를 입력해 주도록 하겠습니다.បន្ទាប់មកសូមប្រើ Command Constraint Coincident ដើម្បីជ្រើសរើសចំណុចបញ្ចប់នៃចតុកោណកែងនិងចំណុចបញ្ចប់នៃគំរូ 3D ដែលបានបង្កើតពីមុនដើម្បីផ្គូផ្គងចតុកោណកែងនិងគំរូ 3D. 동일한 방법으로 다음과 같이 일치 부속도권을 입력을 해주도록 하겠습니다. ពិនិត្យ browser ខាងក្នុងហើយប្រសិនបើឃើញថា Sketch 2 ត្រូវបានជាប់សោហើយនោះសូមចុច Finish Sketch ដើម្បីចេញពី Sketch Mode. 상단에 Finish Sketch를 눌러서 스케치 모드를 종료해 주세요. 다음에 Create
ដំណើរការ create extrude ដើម្បីជ្រើសរើសចតុកោណកែងទាំងពីរដែលយើងទើបតែគូរមុននេះ 직사각형 중에서 저희가 돌출시킬 부분을 모두 다 선택을 해줍니다. ផ្លាស់ប្ដូរ 그리고 extend type ទៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំទៅជា all 거기 때문에 올로 ផ្លាស់ប្ដូរ operation ទៅ cut ហើយបន្ទាប់មកចុចប៊ូតុង OK 해주시고 OK 버튼을 눌러주세요. យើងអាចបង្កើតគំរូ 3D បានដូចខាងក្រោមនេះ 그리고 계속해서 이번에는 បន្តដំណើរការ modify fillet 필렛 그리고 저희 깎고자 하는 모서리를 모두 다 선택을 해주세요. 4개의 យើង 모서리 ជ្រើសរើសកែមទាំង4ហើយតម្រឹមវាខ្ញុំនឹងបញ្ចូល 35 មីលីម៉ែត្រជាវិមាត្រ 반디름값인 35mm 입력을 해주시면 됩니다. 그럼 다음과 같이 라운드 값이 입력이 되는 걸 확인하실 거예요. ហើយចុចប៊ូតុង OK 그리고 ជ្រើសរើសគំរូ 3D ហើយដំណើរការ command create create sketch ដើម្បីចូលទៅក្នុង sketch mode 크리에이트 스케치를 눌러서 스케치 모드로 들어왔습니다. ដំណើរការ create circle center diameter circle ដើម្បីគូររង្វង់នៃទំហំ random 임의의 크기와 임의의 위치를 가지고 있는 중심원을 하나 작성을 해줍니다. បន្ទាប់មកដំណើរការ command create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដនៃរង្វង់ 작성한 បញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា 35 មីលីម៉ែត្រ 다음에 ដំណើរការ command constraint concentric ដើម្បីជ្រើសរើសរង្វង់និងខ្សែកោង 을 활용해서 다음과 같이 원의 위치를 이동시켜 주도록 하겠습니다. ពិនិត្យមើល browser នៅខាងឆ្វេងដើម្បីមើលថាតើវាជាប់សោទាំងស្រុងឬអត់ប្រសិនបើជាប់ហើយសូមចុច finish sketch នៅផ្នែកខាងលើខាងស្ដាំដើម្បីបញ្ចប់ sketch mode 스케치를 눌러서 스케치 모드를 종료해 주세요. ដំណើរការ command create extrude ដើម្បីជ្រើសរើសមុខ face ដើម្បី extrude 화살표를 យើងអាចចុច 클릭했을 때 ព្រួញហើយរំកិលចុះក្រោមដើម្បីចូលទៅក្នុងគំរូ 3D ឬអាចកំណត់ប្រភេទ extend នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំទៅជា all 그래서 완전히 និង operation វិញទៅជា cut ហើយចុចប៊ូតុង OK 컷으로 유지시킨 상태에서 OK 버튼 눌러서 다음과 같이 형상을 잡아주셔도 됩니다. 다음과 같이 지금 같은 도면을 보고 ការបង្កើតគំរូ 3D គឺយើងអាចធ្វើឡើងតាមវិធីជាច្រើនបាន 다양한 ប៉ុន្តែយើងដែលជាអ្នកធ្វើគំរូ 3D នោះគួរតែជ្រើសរើសវិធីសាស្ត្រដែលមានប្រសិទ្ធភាពបំផុតសម្រាប់ការធ្វើគំរូ 3D 정해져 있는 방법이 있는 게 아니라 지금 모델링을 하는 사람에 따라서 어떠한 방식으로 모델링을 할지 정하고 그다음에 효율적으로 생각하는 방식대로 모델링을 진행을 해주시면 됩니다. 앞으로도 계속해서 저와 수업을 진행을 할 때 제가 모델링을 하는 순서와 모델링을 하는 방식이 100% 맞는 정답이 아닙니다. 모델링에는 정답이 없기 때문에 저와 모델링을 하는 순서와 혹은 모델링을 접근하는 방식이 다르더라도 전혀 틀린 것이 아니기 때문에 생각하시는 모델링을 하는 효율적인 방법을 មេរៀនយើងមកដល់ទីបញ្ចប់ហើយសូមជួបគ្នានៅម៉ោងក្រោយទៀតសូមអរគុណ